ta tu được sắp được bong ôn chập pin memory mente bạn nó không ởថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញនៅពីរបៀបនៃការធ្វើឲ្យ memory របស់យើងនៅសល់ច្រើនហើយនឹងឲ្យទូរស័ព្ទរបស់យើងដើរលឿនដោយប្រក្តីបាទអញ្ចឹងដើម្បីឲ្យ memory របស់យើងបានសល់ធំវិញដោយសារតែមានកម្មវិធីមួយណាដែលវាធ្វើឲ្យ memory របស់យើងនឹងពេញបាទកាលណា memory របស់យើងពេញធ្វើឲ្យទូរស័ព្ទរបស់យើងដើរតាក់ដើរ slow ណាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើតាមវីដេអូនេះបានណាបាទយើងចូលទៅលើ Telegram មកបាទហើយបន្តមកទៀតបងប្អូនចុចទៅលើឆ្នោត3ខាងលើបាទហើយយើងយកពាក្យថា setting មកណាបាទហើយបន្តមកទៀតបងប្អូនយកពាក្យថា data and storage បាទមកដល់ទីនេះបងប្អូនទាំងអស់គ្នាត្រូវជ្រើសយកពាក្យថា storage usage បាទនេះបងប្អូនទាំងអស់គ្នាយើងមើលនៅទីនេះណា memory របស់ខ្ញុំគឺតនេណាបាទចំនួន 73G អញ្ចឹងដល់ពេលដែលបងប្អូនមានបញ្ហាឆាប់ពេញ memory បងប្អូនត្រូវចុចទៅលើពាក្យថា clear telegram cache បាទចុចទៅលើពាក្យហ្នឹងមកបាទនេះយើងមើលនៅក្នុងកម្មវិធី Telegram វា C ណាបាទវា C space យើងអស់រហូតដល់ 1G ជាងណាហើយបងប្អូនមិនបាច់បារម្ភទេនៅពេលដែលយើងធ្វើការលុបនៅ clear cache គឺវាអត់មានប៉ះពាល់ទៅលើទិន្នន័យឬក៏ឯកសារវីដេអូរបស់យើងនៅក្នុង Telegram នោះទេណាវាធ្វើឲ្យទូរស័ព្ទរបស់យើងដើរលឿនធម្មតាវិញណាចឹងបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើពាក្យថា clear cache នេះមកគឺយើងនឹងទទួលបាននៅ memory មួយធំជាងមុនណាសល់ធំជាងមុនចឹងទូរស័ព្ទរបស់យើងនឹងអាចដើរលឿនជាងមុនណាបងប្អូនអាចចុចទៅតាមនឹងមកចុចមក clear cache ហ្នឹងមកបាទអូខេនេះបងប្អូនណាបាទ memory របស់ខ្ញុំមិញគឺនៅសល់73ទេបាទឥឡូវខ្ញុំចុចទៅលើ clear cache ហ្នឹងមកគឺ memory របស់ខ្ញុំបានឡើងរហូតដល់74នេះដោយសារតែខ្ញុំឧស្សាហ៍ក្នុងការចូលលុបណាចូលលុបដែលវាធ្វើឲ្យកម្មវិធី Telegram របស់យើងហ្នឹងវាឆាប់ពេញ memory របស់យើងអញ្ចឹងតើយើងអាសាចូលលុបណាបាទបងប្អូនទាំងអស់គ្នាអត់អាសាចូលលុបទេវាធ្វើឲ្យមានន័យថា VC ណា VC space នៅក្នុងទូរស័ព្ទហ្នឹងវាធ្វើឲ្យទូរស័ព្ទរបស់យើងឆាប់ពេញ memory ហើយវាដើរយឺតណាបងប្អូនអញ្ចឹងយើងអាចចូលតាមវិធីដែលខ្ញុំបានបង្ហាញអំបញ្ញមិញគឺបងប្អូនទាំងអស់គ្នានឹងប្រើទូរស័ព្ទស្រួលដោយដើមវិញហើយបាទអរគុណច្រើនមេរៀនរបស់យើងមានប៉ុណ្ណឹងណាបងប្អូន